លលើកទី1បច្ចការប្រកួតតាមមិត្តភាពរវាងកីឡាករខ្មែរសុខសុវណ្ណជាមួយនឹងកីឡាករមង្គលឃាវឬហ្វាស៊ីតនៃជុំខែបាទចាប់ដើមការប្រកួតបាទគឺវីគ្នាយកតម្រងបាទមិនបាច់បាទស្ទៀបស្ទងបច្ចេកទេសទេបាទគាត់ស្ដាមពីសុខសុវណ្ណជួយសងមកវិញរបស់បាទស៊ីតនៃជុំខែគាត់ក៏បានអោបៃកាយជង្គង់របស់ជុំខែតបឆ្វេងរបស់យុមថៃស្ដាមរបស់សុខសមបានសងមកវិញភ្លាមភ្លាមចង្កងមួយរបស់សុខសមបានតបឆ្វេងតបស្ដាមសងពីសុខសមបានវិញបាទសងលឿនលឿនតែម្ដងតបស្ដាមរបស់សុខសមបានតោះជួយរបស់យុវថៃប៉ុន្តែមិនត្រូវបាទសុខសុវណ្ណមកជួយស្នាមតាមស្នាមខាងក្រោមជួយរបស់យុវថៃកាយរបស់សុខសុវណ្ណប៉ុន្តែខោដូចគ្នាសុខសុវណ្ណតបស្នាមក្រោមជួយសងមកវិញរបស់យុវថៃតបស្នាមក្រោមរបស់យុវថៃជួយរបស់យុវថៃមកជួយតាមប្រទេសសុខសុវណ្ណតាមប្តីទេស្នាមរបស់សុខសុវណ្ណជួយតាមរបស់យុវថៃសងមកវិញសុខសុវណ្ណដើរចូលជួយស្នាមរបស់សុខសុវណ្ណអោគ្នាចូលអបជួយរបស់យុវថៃជួយរបស់សុខសុវណ្ណបាទសងទៅសងមកបាទលោកកញ្ញាកណ្ដាលទេសិរិនក៏ចាប់បបែកជួយស្នាមរបស់សុខសុវណ្ណកាយរបស់យុវថៃជួយរបស់សុខសុវណ្ណជួយជួយរបស់សុខសុវណ្ណជួយរបស់យុវថៃជួយរបស់សុខសុវណ្ណប្រដាក់ឡើងបានម្នាក់មួយជួយមកត្រូវលោកកញ្ញាកណ្ដាលតែខ្នងឡើងចាប់បបែកស្ដាមរបស់លោកថៃសុខសុវណ្ណដាក់ចូលជួយរបស់យុវថៃជួយរបស់សុខសុវណ្ណបបហើយប្រហែលទេបាទអ្នកទាំងពីរបាទសងទៅសងមកលឿនលឿនមែនតើមកជង្គង់របស់សុខសុវណ្ណបាទសុខសុវណ្ណមួយប៉ុន្តែអត់អីទេបាទយកថៃឲ្យបន្តការប្រកួតបានបាទតាំងគុំដូចគ្នាអោគ្នាយកជង្គង់ជង្គង់របស់សុខសុវណ្ណជង្គង់មកវិញពីរធ្លាក់ចេញក្រៅសងវៀនបាទគុំតាលោកកញ្ញាកណ្ដាលបាទចាប់តាត់គោលគៀវរបស់ថៃបាទស៊ីតាយកថៃចាប់តាមសុខសុវណ្ណបាទគឺអត់ទប់ទេបាទចុះទៅបាទស៊ីតាយកថៃអោគ្នាជាប់ជង្គង់របស់សុខសុវណ្ណជង្គង់របស់យកថៃចាំចាប់បោកប៉ុន្តែលោកគេសេរិនបាទចូលទៅគាត់គាត់បាទសុខសុវណ្ណមិនបង្អង់ដើរចូលដូចបាទសុខដងបាទឯឆ្វេងរបស់យុវថៃស្ដាមរបស់សុខសុវណ្ណសងមកវិញបាទអោសុខសុវណ្ណអោជង្គង់បាទអោចង់ថៃជង្គង់អត់ទេបាទកាយរបស់យុវថៃជង្គង់របស់សុខសុវណ្ណកាយរបស់យុវថៃចង់ថៃអត់ទេបាទសុខសុវណ្ណបាទបកជើងគាត់សុខសុវណ្ណដើរចូលជួយរបស់យុវថៃសុខសុវណ្ណដើរចូលកែរបស់យុវថៃកែរបស់សុខសុវណ្ណអោគេជាប់ជង្គង់ប៉ុន្តែលោកកញ្ញាកណ្ដាលចូលតើអោហើយបបែកគ្នាចាញ់សុខសុវណ្ណបន្តដើរចូលអោសាច់យីថ្មីជង្គង់របស់សុខសុវណ្ណកាច់បោះសុខសុវណ្ណឲ្យទួលពីយុវថៃសុខសុវណ្ណដើរចូលទាត់ស្ដាំអោទួលសាច់ថ្មីជង្គង់អត់ទេបាទលោកកញ្ញាកណ្ដាលក៏ចាប់បបែកសាច់យីថ្មីអោបជាប់ជង្គង់របស់សុខសុវណ្ណស្ដាមរបស់សុខសុវណ្ណពូកាយមួយអោបជាប់ជង្គង់ឆ្វេងបាទសុខសុវណ្ណបន្តដើរចូលដើរចូលមាត់ឆ្វេងរបស់យុវថៃបាទស្ដាមបាល់ស្ដាមកៃជួយជង្គង់ស្ដាមប្រទេសជង្គង់ឆ្វេងជង្គង់ឆ្វេងបាទសុខសុវណ្ណឲ្យតែអោបជាប់បាទជង្គង់កណ្ដាលយកតែម្ដងសុខសុវណ្ណបន្តដែរចូលយកកៃថយក្រោយសុខសុវណ្ណចលមួយត្រត់ចង់ពូកៃបែរទៅកៃបើកថ្ងៃកៃរបស់សុខសុវណ្ណបន្តអត់ត្រូវរៀនជង្គង់របស់សុខសុវណ្ណជង្គង់របស់យុ
ជង្គង់ជង្គង់បាទឡើងមកម្នាក់ពីរបីជង្គង់បាទលោកកញ្ញាកណ្ដាលទេសរិទ្ធក៏រួញបំបែកឆាយជាថ្មីម្ដងទៀតបាទសុសុវណ្ណបន្តដាក់ចូលបន្តពីបំបែកសុសុវណ្ណតបស្ដាមសុសុវណ្ណអោសុសុវណ្ណជង្គង់អត់ទេតែកុំតែយកតឆ្វេងតស្ដាមអោជង្គង់អត់ទេបាទបាត់តែអោទេបាទលោកកញ្ញាកណ្ដាលរួចបាយតអត់បាត់ស្ដាមរួចបាទសុខសប្បាយម៉ាត់ឆ្វេងស្ដាមរួចយុកដែរបាត់ស្ដាមម៉ាត់ឆ្វេងរបស់យុកដែរគាត់ស្ដាមតឆ្វេងសុខបាត់ស្ដាមយុកដែរឆ្វេងហើយបាត់អត់អីទេបាទយកឡានប្រកួតបានឆ្វេងរបស់ស៊ីនុងថៃចុះសម្បត្តិអោបអោបគ្រាតែលោកកញ្ញាកណ្ដាលក៏ចាប់បបែកគាត់ស្ដាប់របស់សុខសម្បត្តិចាប់ចាប់ស្ដាប់វិញនេះរបស់គុកគាត់ឆ្វេងវិញដែរលោកកញ្ញាកណ្ដាលរួចបាយគាត់សុខសម្បត្តិដាក់ចូលអោបទីគង់សុខសប្បាយទេគាត់សុខសប្បាយដែរដួលនេះដល់យកថៃដាក់ចូលសុខសប្បាយគាត់ស្ដាមអោបអោបរុញទៅបុកសំរៀនតែម្ដងគាត់ស្ដាមរបស់សុខសប្បាយបាត់ឆ្វេងរបស់ជាតិយកថៃអោបជោគជ័យសំវិតលោកកញ្ញាកណ្ដាលចាប់តាន់តែបើចាប់មិនតាន់ទេបាទស៊ីនយុគថៃបាទអាចអ្នកទៅលើសំវិតបាត់ស្ដាមរបស់សុខសប្បាយកាច់បោកឲ្យទួលបាទសុខសប្បាយតាំងគុំស៊ីនយុគថៃដាក់ចូលស៊ីនយុគថៃដាក់ចូលតាន់ស្ដាមរបស់សុខសប្បាយរបស់ស៊ីនយុគថៃអោបគ្នាចូលអោបកន្លែងនេះទៅរបស់ស៊ីនយុគថៃបាទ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